ចាសសូមជម្រាបសួរនាងខ្ញុំឈ្មោះចនសធាវីជាគ្រូបង្រៀនថ្នាក់ទី3នៃសាលាបឋមសិក្សាហ៊ុនសានទួលសុភាគុណដែលស្ថិតនៅក្នុងភូមិប្រិទ្ធីសង្កាត់ចោមចៃខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចាសសួស្តីកូនៗទាំងអស់គ្នាចាសសុខសប្បាយទេកូនថ្ងៃនេះចាអរគុណច្រើនអ្នកគ្រូសង្ឃឹមតាកូនៗនិងអ្នកគ្រូក៏សុខសប្បាយដូចគ្នានៅកូនណាចាអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងលើកយកមុខវិជ្ជាគណិតវិទ្យាមកបង
Cha buôn tung nâng buôn tung. Cha mê rin ní mình cô bùm nào ở khôn át nô vọt ca bàn xe màn phọt đó. Buôn tung nâng buôn tung bàn trâm trời nâng nông chì phịp rùn nếp bà chạm thang ngày. Cha ạ con chân. Cha anh chân con bọc chung khí ở hai nữa con á. Cha anh chân xăm phải đại con trời miên ở bài thật hát con ạ. Cha cứ xì phai sắc xa cô cơ nợ chí thân ạ tị bấy. Xì phai xa xế cơ mà đáy bần tốt cho lúc ta chân nuôn đầy xó rư cơ phật. Chà, ở con chân án, chân ở bài đại xâm khăn xâm rạp sổ cục hiệp nụ. Chà, cũng phải dựa sang cốt nụ sang nguy tắc xâm ai khuôn prán. Chà, thuở nà mai bàn nhược nhốt đôi liêng đai chì mùi nền sợ bú ở cơ rư cơ chến. Chà, nằm bếp băng ca khuôn nà chìa phót bí chì mùi chlo nền ní môn phê đại cốn. Chà, dục đầy đại bọc cốn cho chập căn nông chùm nây dục một bò đi phốt. Rồi dục đầy nụ một bạc bó nâng cải bình nền. Chà, chìa bì xe nụ cư băng ca khuôn nà chìa phót bí chì mùi chlo COVID-19 nè con nế. Chà, bì con chân nhật tì bà chùm chốn con gặp lệch bẹ mạc ca bì phong. Chà, ta, dân chùm khí ở hai mình nè con. Chà, chân cái cạp tệ đây nè khu đại con thua rư ruộng nè con. Chà, lọ nai mẹ kru, chà sẵn khâm thạc con tặng ọc nìa bà có thịt phớ. Chà, rùi yếu hóa nên tâm trái chút nè kru tặng ọc nìa nè. Chà, chân xong con lúc sắp hạ đạo lực tóc nhau mô cầm nái cái cạp tế chì mùi khí nìa. Chà, nếu cứ chỉ cái cặp tiết đây nè cổ. Chà, đã còn thuốc cặp bị thay môn nè cơ nó. Chà, lấy dơ một án bật thiên. Chà, chùm nào đang ở khả nơi sánh. Chà, chốt đa sài chùm nào thằng cớm mẹ bán thầm trời. Chà, chùm nào nếp hôn mùi cớm non khả nìa rồi nôm bình chọc tùm ngốn. Mùi bón pram pi rồi pram kilogram. Đàm bay tô tô bị thay bằng bùa nít có lập bót có thịt đà. Chà, nó mình chọc đại bán từ tuổi tiên ở tùng ngốn 1,000 và 1,000 kg. Ta nó mình chọc nơi xa tùng ngốn 1,000 kg. Chà, chẳng chẳng nào này cứ kênh giảm bí ấy cơ. Chà, kênh giảm bí nè, phô mùi cớm cứ nôm khỉa. Nôm nó thua ấy cơ nè. Chà, nôm khỉa rồi nó mình chọc. Chẳng còn đằng hai rồi nó mình chọc. Mình hát nôm nó thua nó mình chọc nó nè cơ nè. Chà, chẳng ta phụ quát nô. Rồi nó mình chọc được ở bán tùng ngốn 1,000 kg. Chà, bàn tùm ngôn mùi bốn, pram pi rồi pram kilogram. Chà, con rơi nó mình chọc dụt tình nạ cốt. Chà, cứ dụt tới. Chà, này tổ tuốt bị thi bằng bùa nịa. Có là bót có là thịt đà. Chà, con đăng tới. Thằng ca bằng bùa nịa có là bót có là thịt đà nó chưa vậy cốt. Chà, cứ chì ca bằng bùa con, pro con srei ná. Đành khu ban nai nôm con, bình dụt con, ca pí. Chà, đành này khu. Cầm nai cái cà tia, ngày muốn chùm con nó cốt. Chà cứ, chà, bọn bố có là bót con thịt đà. Chà, đã bởi quá ta riêng sốt thoa á nơi khăn ông. Chà, nơi khăn ông vọt ả rám. Chà, riêng thoa bị nếp xem xên. Chà, đã tạ tôn thân ông bà rập bốt ở sát sàn nè con. Chà, đôi bê rồi đầy bồn tiên con tay ta tờ vọt á con. Chà, con dục dần hán ta bà kem bà sang. Chà, mình dì chi ta chi á nè con. Chà, ta hành chất mặt tòa tiên. Nó mình chọc đại tờ tùa bạc, đại bán tùa tùa tiên. Ta ở tùm ngôn con mán con. Chà, là ổn nó cứ ổn tổng ngôn 1,000 và 1,000 kg nữa con nế. Chà, chẳng cái xua rớt. Chà, là ổn nó cứ xua rớt tổng ngôn nó mình chốc đại nế. Đại nế xa, mình hãy là con mình toàn bán bò rịp hộp ổn nữa con nế. Chà, mình toàn bán được tùa tiền ổn. Toàn chẳng dương chạp đám. Chà, đám bấy đấng. Chà, chầm lái nây bật thiên chầm nọt. Ní cứ dương trời mốt. Chà, đọt xa chầm nọt. Ta cho rung tặng ổn nế.
ចាំជួយរួមជាមួយអ្នកគ្រូទាំងអស់គ្នាកំណែកាប់ផ្ទះរបស់យើងចាអញ្ចឹងដើម្បីរកចាទម្ងន់នឹងមិនចុកនៅនេះសាគឺយើងត្រូវចាដោះស្រាយដោះស្រាយចំណុចនោះគឺមានប្រមាណវិធីនិងរបៀបឆ្លើយចាជាដំបូងនៃរបៀបឆ្លើយរបស់យើងគឺយើងត្រូវចារកទម្ងន់នឹងមិនចុកនៅនេះដែរមិនសល់ណាកូនណាចាមើលទាំងអស់គ្នាកូន จ้านี่นะก้นรอบตุ่มงุ้นนมบรรจุได้ในซาลจังนำใบดังทางนมบรรจุนมในซาลตุ่มงุ้นประมาณก็ยืนยอจ้าตุ่มงุ้นนมบรรจุแต่อ้อดอกจมูกนั้นตุ่มงุ้นนมบรรจุได้เก็บบ้านตัวเตียนด้วยนะตัวเตียนอ้อนะก้นจ้าจังนี่เนี่ยแต่ตุ่มงุ้นนมบรรจุแต่อ้อคือมือป้อนตามปีเลยแปมนะก้นกิโลกรัมจ้าแต่เก็บบ้านตัวเตียนอ้อนุ๊กคือมือป้อนประมาณ190กรัม จานนี้นะก้นจ้าจังนำใบดังจำลายในจ้าตุ่มงุ้นมันจกยังฟูประมาณวิธีดอกจมูกขี้นี่นะก้นตาจับปั้มจ้าจังจะลำบ้องยังสะเซตามตรงรุ่ยรอลหายตาจับปั้มโจรมดอกจมูกเนี่ยกรูจ้าปั้มดอกปั้มจ้าเนื้อสะซ้อนยังสะเซเลยเนื้อโซนจ้าตรงดอกมันดอกนี่คือโซนดอกประบุนจ้าดอกมันบานเตะประโซนโตเชียงปั้มประบุนจ้ายังเติร์กใจมวยปีกตรงเลย จากตรงร้อนในเลขปรำปีอ้อยเฉยอ่ะมวยนะสารปรำมวยจากมวยเด็กเฉยบ้านอยู่หมกตังในเลขสองจากรุ่ยก้อนโชดโซนนี่เลือกเป็นหมกตังในสมานในเลขมวยจากจังยังบ้านจำนวนหนึ่งอ้อคือดอกจากจังดอกดอกปรำบุญนะสารมันก็จากดอกดอกปรำบุญนะสารจากก็ดอกจมูกในกรุ่มดองต้องอ้อคืนนะมวยจากดอกปีดอกใบดอกบุญดอกปรำดอกปรำมวยดอกปรำปีปรำใบปรำบุญจากนะสาร เมื่อสามมวยจึงยังสะเซเล็กเล็กมวยจ้าตรงรอยบรรทบคือเล็กประมวยจ้าตัวดอกติปี้เล็กประมวยประมวยดอกประมวยจ้าเนื้อสาโซนสะเซเล็กโซนจากตรงปอนดอกบาเยอะมีเล็กมวยจ้าตัวดอกติปี้มีเล็กมวยมวยดอกมวยเนื้อสาโซนจึงยังสะเซเล็กเล็กโซนจ้าจึงพอดอกนี้คือจีตมงนจ้านำบรรจบได้เนื้อได้เนื้อสาแล้วก็นะจ้าไป จังจังกลายในจำนวนระบายเยอะคือชายแท้จังชายแท้ก้นชายซ้ำซับแต่นั้นสำนวนได้เกี่ยวกับจ้าก้นเหมือนแบบแบบปิดตามันเต้ก็ยังจะเซตเต้ปิ้ชายชายแท้นุ่มบรรจบในซอสตุ่มเงินจ้าปนมานี่ยังจะเซมดเต้ปรุวิชีจำลายระบายเยอะจ้ากิโลกรัมคือจะไอเกตานะจ้าจ้าก้นน้ำมือนะจ้า ชายแท้นุ่มบรรจบในซอสตุ่มเงินจ้าตุ่มเงินดับกิโลกรัมนะก้นดับกิโลกรัมยังเซซอสกันคือก็กอนะก้นจ้าจังก้นมาถึงอัคนีจ้าทัตตาจำนวนได้ก็มากำไรเนี่ยได้ก็มันเพื่อรีรอจูเนี่ยกรุ๊ดโดยนั่งเอาไว้ในกรุ๊ดกำไรได้หรือเจ้าก้นจ้าหล่อหน้าบัดโดยก้นกู้สัญญาเครนในจ้องจำลายนะก้นนะให้ก้นนับเป็นตุ่มดอม อะไรนี่ในกรุณาลำลึกไม่เรียนโกนังเวงจ้าปีไทยม้วนจะเรียนปีไว้ก็นักคลังซาไม่เรียนยืงจ้าหล่อนักคือเรียนอัมพีการดาสไลจ์จำจำนาวจ้าจังก้นมันดังหายถากาบังคาจำนาวจ้าคือจิการสะเซอประเทศจำนาวและเตะตรงแต่นั่งหลับบ้าหลับบ้าเลยจ้าดับใบดังจำลายในประเทศจำนาวนู้ก็ยืนเตลือถือได้ไหมได้ก็น่ะจ้าคือยืนเตลือหมดดาสไลจ์จำนาวนั่นก็นะ จ้าจังเอ๋ยก็มาช่วยชิบหายต่อเอ๋ยก็มาตามนั้นครูต่างอักเนียถ้าตามในครูมีอะไรบางแห่งก่อนนะจ้าคนมวยจำนวนนี้นะมีป้อนมือร้อยสามสับสามสับปรามคนมือนะแต่ต่างอักเนีย
ដកនឹង1399ចាកូនមើលណាចាអញ្ចឹងអ្នកកូនចាប់ដើមធ្វើឲ្យកូនមើលព្រៀងពណ៌ទាំងអស់គ្នារងចាំមើលទាំងអស់គ្នាតោះអញ្ចឹងអ្នកគ្រូចាប់ផ្ដើមណាកូនចាំមើលសង្កេតមើលទាំងអស់គ្នាតោះអញ្ចឹងអ្នកគ្រូនឹងបង្កត់ចំនួនទាំងពីរនេះត្រឹមខ្ទង់ពាន់ណាកូនចាខ្ទង់ពាន់មានលេខ2អញ្ចឹងដើម្បីបង្កត់ចំនួនខ្ទង់ពាន់បានតោះយើងមើលខ្ទង់100ចាខ្ទង់100មានលេខ1អញ្ចឹងអ្នកគ្រូបង្កត់វាចុះមក2000ចា2000ចាំបន្តមកទៀតអ្នកគ្រូបង្កត់ខ្ទង់ចាតួដកទី2តួដកទី2ខ្ទង់ពាន់មានលេខ1ចាខ្ទង់បន្ទាប់នេះគឺមានលេខ3ចាលេខ3គាត់បានដឹងហើយចាយើងមិនអាចបង្កត់ខ្ទង់ពាន់នេះឲ្យឡើងបានទេចាអញ្ចឹងវាគ្រប់បង្កត់ចុះចាអ្នកគ្រូចាប់ដាំដកចំនួននេះគឺណា0 0 0 0 0នៅសល់0 0 0 2ដក1នៅសល់1ចាឥឡូវគាត់មើលទាំងអស់គ្នាគាត់មើលទាំងអស់គ្នាតាមមុននេះអ្នកគ្រូធ្វើអីគាត់ណាអ្នកគ្រូបានធ្វើអីចាគឺអ្នកគ្រូបានបង្កត់ចំនួនទាំងពីរនេះមែនទេគាត់ចាតើពេលបង្កត់រួចអ្នកគ្រូចាធ្វើប្រមាណវិធីដូចនេះគេហៅថាអ្វីគាត់ណាចាពេលដែលអ្នកគ្រូបង្កត់ចំនួនរួចហើយអ្នកគ្រូចាដកវាធ្វើប្រមាណវិធីដកនេះគេហៅថាអីគាត់ចាគេហៅថាការប៉ាន់ស្មានចាអញ្ចឹងការប៉ាន់អញ្ចឹងផលដកនេះគឺជាការប៉ាន់ស្មានទេណាគាត់ចាអញ្ចឹងកុំមើលទៀតតើការប៉ាន់ស្មានផលដករបស់អ្នកគ្រូមានចំនួនប្រមាណខ្ទង់និងប្រមាណខ្ទង់ចាល្អណាស់ការប៉ាន់ស្មានផលដករបស់អ្នកគ្រូគឺមានចំនួន4ខ្ទង់និង4ខ្ទង់អញ្ចឹងកូនដឹងហើយថាថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនអំពីអ្វីចាអញ្ចឹងបើកូនចាំស្ដាប់ណាថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនចាអំពីការប៉ាន់ស្មានផលដក4ខ្ទង់និង4ខ្ទង់ក៏សូមចូលរួមយកចិត្តទុកដាក់ទាំងអស់គ្នាប៉ាន់ស្មានផលដកកូនមើលណាកូនអានទាំងអស់គ្នាកូនការប៉ាន់ស្មានផលដកចា4ខ្ទង់និង4ខ្ទង់និង4ខ្ទង់ចាអញ្ចឹងឥឡូវនេះកូនមកអានចំណងជើងមេរៀនជាមួយអ្នកគ្រូណាតាគណិតវិទ្យាមេរៀនទី6វិធីដកការប៉ាន់ស្មានផលដកចា4ខ្ទង់និង4ខ្ទង់តាគាត់អានឲ្យខ្លួនឯងចាអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនអំពីការប៉ាន់ស្មានផលដក4ខ្ទង់និង4ខ្ទង់ចាអញ្ចឹងកូនតាមដានទាំងអស់គ្នាថាតើអ្នកគ្រូមានអ្វីបង្ហាញកូនណាចាអញ្ចឹងកូនមើលកូនស្គាល់រូបនេះទេកូនចាកូនស្គាល់ណាកូនណាចាអញ្ចឹងកូនមើលទាំងអស់គ្នាកូនសង្កេតទាំងអស់គ្នាថាតើអ្នកគ្រូបង្ហាញរូបនេះមានអ្វីកូនណាចាអញ្ចឹងកូនមើលណានេះជារូបកប៉ាល់មួយណាកូនចាកប៉ាល់គឺសម្រាប់ដឹកមនុស្សឬក៏ដឹកទំនិញណាកូនចាអញ្ចឹងកូនចាំស្ដាប់ទាំងអស់គ្នាចាកប៉ាល់មួយចាផ្ទុកទម្ងន់បានចា5280គីឡូក្រាមចាក្នុងនោះគេផ្ទុកមនុស្សនិងទំនិញបានទម្ងន់3870គីឡូក្រាមចាគេសួរថាតើកប៉ាល់នោះអាចផ្ទុកទម្ងន់បានប្រហែលប៉ុន្មានទៀតចាកូនស្ដាប់ណាម្ដងទៀតតោះកប៉ាល់មួយផ្ទុកទំនិញចាបាអាចផ្ទុកទម្ងន់បានចា5280គីឡូក្រាមចាក្នុងនោះគេដាក់បានចាគេផ្ទុកបានមនុស្សនិងទំនិញចាទម្ងន់3870គីឡូក្រាមគេសួរថាតើកប៉ាល់នោះអាចផ្ទុកទម្ងន់ប្រហែលប៉ុន្មានគីឡូក្រាមទៀតចាអញ្ចឹងអ្វីដែលអ្នកគ្រូសួរនេះគឺសួររកចំនួន
ចាតំនឹងប្រហាក់ប្រហែលណាកូនណាអ្នកគ្រូអត់សួររកតំនឹងជាក់លាក់ទេចាអញ្ចឹងដល់3ដឹងថាចាតំនឹងឥឡូវអ្នកគ្រូសរសេរ ចាអញ្ចឹងគេសួរថាតើកប៉ាល់នោះនៅអាចផ្ទុកទម្ងន់បានប្រហែលប៉ុន្មានគីឡូក្រាមទៀតណាកូនណាចាអញ្ចឹងណាបីដឹងថាចាតើកប៉ាល់នោះអាចផ្ទុកបានប្រហែលប៉ុន្មានទៀតចាយើងមកយើងមកប៉ាន់ស្មានផលដកទាំងអស់គ្នាចាអញ្ចឹងណាបីប៉ាន់ស្មានផលដកបានតើតើកូនត្រូវដឹងចាការប៉ាន់ស្មានមិនមែនជាការសរសេរចម្លើយជាក់លាក់ទេណាកូនណាអញ្ចឹងអ្នកគ្រូនឹងបង្ហាញកូនមួយតើតើនឹងចាសញ្ញានៃការប៉ាន់ស្មាន ចាសញ្ញានេះយើងអានថាសញ្ញាប្រហែលណាកូនចាប្រហែលនេះជាសញ្ញាប្រហែលណាកូនតោះសញ្ញាប្រហែលចឹងសញ្ញាប្រហែលនេះមានន័យថាពេលដែលយើងធ្វើប្រមាណវិធីដកឬក៏បូកក៏ដោយគឺយើងមិនយកចម្លើយជាក់លាក់ទេគឺយើងចម្លើយដែលយើងប៉ាន់ស្មានចាអញ្ចឹងឥឡូវដល់3ដឹងចម្លើយប្រហាក់ប្រហែលនឹង ឥឡូវចាយើងមកបង្គត់ចារួចប៉ាន់ស្មានផលដកជាមួយនឹងអ្នកគ្រូណាកូនណាតោះចាអញ្ចឹងអ្នកគ្រូមានចាចំនួនតំណាងឲ្យចានេះចំនួនសរុបដែលកប៉ាល់នោះអាចផ្ទុកបានគឺចា5000ណាកូនអញ្ចឹងមកផ្ទះចំនួននេះគឺជាដុំប៉ុនចាអញ្ចឹងដុំប៉ុន1000ឬក៏មិនដុំស្មាន1000តោះឥឡូវកូនរាប់ជាមួយអ្នកគ្រូមានចំនួនប៉ុន្មានដុំតោះ 2 ប៉ាន់ដុំឬក៏5ប៉ុននេះស្មើនឹង5 5ប៉ុនចានេះណា5ប៉ុនចាអញ្ចឹងខ្ទង់បន្ទប់គឺ200ចានេះជាខ្ទង់100ណាកូនចាខ្ទង់100របស់អ្នកគ្រូអ្នកគ្រូមានបន្ទះ100ចំនួន2បន្ទះតើកូនរាប់ណា1 2ចាពីបន្ទះស្មើនឹង2 200ចានេះ200ចាខ្ទង់10នេះគឺលេខ8មានតម្លៃស្មើនឹង8 80នៅខ្ទង់10នេះណាកូនណាតោះអញ្ចឹងរាប់ជាមួយអ្នកគ្រូបន្ទះរាយនេះគឺ អបន្ទះដប់នេះគឺមួយបន្ទះស្មើនឹង10តោះ1 2 3 4 5 6 7 8ចាអញ្ចឹង10 8ដងគឺចា80ចានោះ80អញ្ចឹងខាងចុងខ្ទង់រាយគឺជាលេខ0អញ្ចឹងនេះគ្រូមិនបានដាក់បន្ទះអ្វីចូលទេណាកូនណាតោះទៀងទាត់បន្តទៀតចានេះគឺតំណាងឲ្យចាស់ទម្ងន់ដែលបានផ្ទុករួចរាល់ទៅហើយនៅក្នុងកប៉ាល់នោះចាគឺមានទម្ងន់ 3370ចាអញ្ចឹងនេះជាដុំពាន់ដែលមានចំនួន1 2 3ចាគឺចំនួន3ដុំស្មើនឹង3 3000ក្នុងក្នុងខ្ទង់ពាន់ណាកូនណាតោះចឹងមកបន្តទៀត បន្ទះរយក្នុងមួយបន្ទះគឺ100អញ្ចឹងមាន8បន្ទះមាន8 8រយណាកូនណាតោះនេះ8រយបន្ទាប់មកខ្ទង់10ខ្ទង់10គឺមានលេខ7ស្មើនឹង7 70ចាបន្ទះរាយរបស់អមបន្ទះ10របស់អ្នកគ្រូនេះគឺចាមានចំនួន1 2 3 4 5 6 7ចា10 7ដងគឺ70ចាខ្ទង់រាយរបស់យើងគឺមានលេខ0ចាអ្នកគ្រូមិនដាក់អ្វីចូលទេតោះ អញ្ចឹងដើម្បីប៉ាន់ស្មានផលដកបានគឺយើងបង្គត់ចំនួនទាំងនេះសិនណាកូនណាចាអញ្ចឹងឥឡូវកូនតាមដានថាតើអ្នកគ្រូបង្គត់ដែររបៀបណាអញ្ចឹងកូនមើលដើម្បីបង្គត់ខ្ទង់ពាន់ចាដើម្បីបង្គត់ខ្ទង់ពាន់មានន័យថាយើងត្រូវមើលចាខ្ទង់តូចបន្ទាប់ណាកូនណាខ្ទង់តូចបន្ទាប់នឹងខ្ទង់ពាន់គឺជាខ្ទង់រយចាខ្ទង់រយមានចំនួនប៉ុន្មានកូន
ចា200អញ្ចឹងមានលេខ2ចាអញ្ចឹង200អញ្ចឹងតើវាអាចបង្កត់ឡើងបានទេក្នុងពាន់នេះកូនចាកូនចាំទេកាលពីមេរៀនមុនចាចំពោះលេខ0រហូតដល់លេខ4គឺយើងត្រូវបង្កត់បង្កត់ចោះអញ្ចឹងលេខ2នេះយើងប្រកាសជាត្រូវបង្កត់បង្កត់ចោះអញ្ចឹង5200ចា80នេះបង្កត់ចុះមក5100ខ្ទង់ខាងចុងនេះគឺបដូរទៅជា0ណាកូនណាកុំខ្វល់ជាមួយវាសំខាន់មើលកន្លែងនេះណាកូនណាចាសំខាន់អ្វីដែលយើងត្រូវមើលគឺនៅខ្ទង់រយនេះចាអញ្ចឹងដើម្បីដឹងថាខ្ទង់ពាន់នេះបង្កត់ឡើងឬមិនឡើងយើងមើលខាងនេះណាកូនណាចាអញ្ចឹង5200បង្កត់ចុះមក5100រួចបង្កត់ចុះមក5000គត់ចាអញ្ចឹងមានថាខ្ទង់នេះมันអាចចាខ្ទង់តបបន្តនេះគឺមានលេខ2มันអាចឲ្យ5000បង្កត់ឡើងទៅបានទេណាកូនណាចាអញ្ចឹងបង្កត់ចុះបែបនេះអ្នកគ្រូនឹងដកចំនួននេះចេញមិនទេចំនួនចេញណាកូនណាចាអញ្ចឹងអ្នកគ្រូបញ្ជាក់ឡើងវិញការបង្កត់ចំនួនខ្ទង់ពាន់គឺសំខាន់យើងមើលខ្ទង់រយបន្ទាប់ខ្ទង់ខាងចុងខាងចុងនេះគឺបដូរទៅ0ដរិតតែម្ដងកូនណាมันមានការអ្វីទៅឆ្ងល់ច្រើនទេណាកូនតបន្តមកតួដកទី2អញ្ចឹងតួដកទី2កូនមើលខ្ទង់ពាន់របស់យើងគឺ3000ចា3000អញ្ចឹង3000កូនមើលខ្ទង់ចាតូចបន្ទាប់មានហាខ្ទង់ខ្ទង់រយចាខ្ទង់រយរបស់យើងមានលេខប៉ុន្មានកូនចា1 2 3 4 5 6 7 8ចាអញ្ចឹង8កូនដឹងហើយថា8អាចបង្កត់ឡើងបានទេកូនចាបង្កត់ឡើងបានអញ្ចឹងមានថាចាកូនមើលណាមើលទាំងអស់គ្នាតើកូនមើលទាំងអស់គ្នាអញ្ចឹងលេខ8នេះចាចាកូនរាប់មក3800 3900ចា4000គត់ចាអញ្ចឹងខ្ទង់តូចបន្ទាប់នេះមានជាលេខ8អញ្ចឹងវាអាចឲ្យចាចំនួន3000នេះបង្កត់ឡើងទៅ4000បានណាកូនណាចា4000ឯគ្រូនឹងថែមបន្តិចចំនួន1000ចូលទៅក្នុងនេះមួយទៀតណាកូនណាតែអ្នកគ្រូដកចេញសិនចាយើងបង្កត់រួចហើយបាទអញ្ចឹងអ្នកគ្រូនឹងដាក់បន្តិចចំនួន1000ចូលទៅក្នុងនេះចាអញ្ចឹងចំនួនរបស់យើងបានដល់ទៅ4000គត់ណាកូនចាំ1 2 3 4តើឥឡូវកូនមកចាប់ដើមប៉ាន់ស្មានផលដកជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាកូនណាតើអញ្ចឹងយើងចាប់ដើមពីខ្ទង់រាយមែនទេកូនចាខ្ទង់រាយ0ចា0ដក0គឺ0ចាខ្ទង់ដកចា0ចា0ដក0គឺ0ចានៅសល់0ខ្ទង់រយចាក៏0ដែរចា0ដក0នៅសល់0អញ្ចឹងកូនមើលបន្ទះចំនួនរបស់យើងនៅខ្ទង់ពាន់តើខ្ទង់ពាន់មន្តេះចំនួនទី1នេះមានប្រមាណកូនតោះ1 2 3 4អញ្ចឹងយើងដកចំនួន4ចេញណា1 2 3 4ចាអញ្ចឹងកូនមកដកមន្តេះចំនួនខាងលើ1 2 3 4ចាតើនៅសល់ប្រមាណកូនចានៅសល់1000ព្រោះថានៅក្នុងខ្ទង់ពាន់ណាចាចម្លើយរបស់យើងគឺនៅសល់1000នេះជាបន្ទះដុំពាន់ចាជាដុំពាន់ចាអញ្ចឹងឥឡូវការប៉ាន់ស្មានផលដករបស់យើងគឺអ្នកគ្រូធ្វើនៅលើបន្ទះចំនួននេះគឺរួចរាល់ហើយចាអញ្ចឹងអ្នកគ្រូនឹងដាក់ចម្លើយនៅក្នុងចាខ្ទង់នីមួយនីមួយអញ្ចឹងខ្ទង់រាយគឺ0ណាកូនណា0ចាខ្ទង់ដកចាក៏0ដែរចាខ្ទង់រយចាក៏0ដែរចាខ្ទង់ពាន់គឺតំណាងឲ្យ1000មានលេខ1ណាកូនណាចាអញ្ចឹង5000បក4000នៅសល់1 1000ណាកូនចាល្អណាស់តោះឥឡូវដើម្បីឲ្យកូនចាយល់កាន់តែច្បាស់យើងនឹងបន្តទៀតតែពេលនេះយើងទៅសម្រាប់បន្តិចសិនតោះកូនក្រោយឈរឡើងទាំងអស់គ្នាចាសម្រាប់ប្រុងសម្រាប់ប្រុងចាល្អណាស់តោះឥឡូវកូនតែដាច់គួសំជាមួយអ្នកគ្រូទាំងអស់គ្នាកូនមើលអ្នកគ្រូណាយកគេទុកដាក់តោះទាំងតែដាច់ចំនួន3ដងតោះ1 2 3ជុំរៀបសួរ1 2 3ជុំរៀបលា1 2 3អរគុណចាចូលរួមធ្វើជាមួយអ្នកគ្រូទាំងអស់គ្នាតា1 2 3ជុំរៀបសួរ1 2 3ជុំរៀបលា1 2 3អរគុណច
ចាល្អណាស់កូនអង្គុយចុះវិញណាកូនណា